បាទសូមគោរពជូនសួស្ដីបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានហើយថ្ងៃនេះខ្ញុំធ្វើវីដេអូមួយដើម្បីធ្វើຂະຫນາດឲ្យច្បាស់ឲ្យពុកម៉ែបងប្អូនមើលកាន់តែច្បាស់ថាយើងគូຂະຫນາດនៅលើឈើដុំដែលយើងកាត់ចែងជាជ្រុងចឹងហើយយើងត្រូវធ្វើបែបម៉េចបាទពីដុំនេះគឺធ្វើជារូបមួយគឺព្រះអង្គចាញ់មាមួយទៀតគឺព្រះសិវលីណាហើយតើខ្ញុំគូបែបម៉េចណាមុនដំបូងពុកម៉ែបងប្អូនត្រូវតែធ្វើបាតនេះស្មើបាតនេះគឺយើងមើលពីលើអញ្ចឹងទៅឲ្យស្មើណាឲ្យស្មើឲ្យស្មើច្រិញកុំឲ្យទៀបខ្ពស់ប៉ែលប៉ែលណាដល់ពេលអញ្ចឹងទៅយើងធ្វើអញ្ចឹងហើយទៅយើងដាក់លំនឹងអញ្ចឹងទៅវានឹងត្រង់ល្អវាអត់មានកើទេវានឹងត្រង់ល្អហើយបន្ទាប់មកបងប្អូនត្រូវវាស់មើលណាឧទាហរណ៍មានឧទាហរណ៍តែនេះគឺពិតជាស្ដែងនេះគឺ3ហ៊ុនណា3ហ៊ុនណា3ហ៊ុនយើងត្រូវយកចែកជា2ណា3ហ៊ុនអានឹងការពិត3ហ៊ុនជាងប៉ុន្តែខ្ញុំយកតែ3ហ៊ុនទេដើម្បីយកមកចែកជា2ណាយើងដាក់កន្លែងណាក៏បានដែរយើងចុចមួយកន្លែង3ហ៊ុនចែកជា2វាបាន1ហ៊ុនកន្លះណាយើងចុចចឹងមកហើយមកទៀតដើម្បីធ្វើរូបកាន់តែត្រង់ឲ្យបានស្អាតនេះត្រូវប្រើបន្ទាត់នេះខ្ញុំប្រើតែបន្ទាត់នេះងាយស្រួលណាព្រោះបន្ទាត់នេះមានចំណុចសូន្យកណ្ដាលណាមានចំណុចសូន្យកណ្ដាលហើយមកខាងនេះត្រង់គឺត្រង់ស្អាតតែម្ដងហើយចំណុចសូន្យកណ្ដាលមកខាងលើនេះគឺកែងតែម្ដងណាគឺកែងតែម្ដងនេះគឺត្រង់លេខ90នេះគឺកែងយើងគូចេញមកអញ្ចឹងកែងហើយហើយយើងធ្វើធ្វើម៉េចនៅពេលដែលបាតបលាំងរបស់យើងត្រង់ហើយយើងដាក់មកអញ្ចឹងបងប្អូនដាក់មកអញ្ចឹងនេះណាយកអាចំណុចសូន្យកណ្ដាលនេះឲ្យត្រូវជាមួយនឹងចំណុចដែលយើងចុចណាយើងដាក់មកអញ្ចឹងមកនេះប្រហែលជាបងប្អូនមើលឃើញទេដោយសារតែបន្ទាត់នេះវាចាស់បន្តិចហើយយើងយូរបន្តិចណានេះឃើញអត់ដល់ពេលយើងអញ្ចឹងមកវាស្មើបាតច្រិញឃើញស្មើបាតយើងយកស្មើមកស្មើបាតតែម្ដងហើយយើងគូចុចកន្លែងនេះណាគូចុចចំកន្លែងនេះអានេះខ្ញុំចោះក្រោយទេណាបងប្អូនអាចចោះបានអញ្ចឹងដូចខ្ញុំណាបើសិនជាឈើយើងវែងយើងអាចគូត្រង់កន្លែងនេះណាគូកន្លែងហ្នឹងប៉ុន្តែហ្នឹងខ្ញុំគូក្រោមមួយហើយគូនេះមួយណាហើយគូនេះមួយទៀតនេះដើម្បីឲ្យកាន់ច្បាស់ណាហ្នឹងយើងគូអញ្ចឹងមួយទៀតមកហើយយើងដាក់អញ្ចឹងមកណាហ្នឹងគឺអាហ្នឹងខ្ញុំធ្វើមួយមួយដើម្បីឲ្យមើលតាន់ថាយើងគូមិនបានត្រង់ណាហ្នឹងឃើញទេដល់ពេលអញ្ចឹងទៅយើងចាញ់កែងបាត់ហ្នឹងឃើញនឹងចាញ់កែងគឺត្រង់មកតែម្ដងណានៅពេលដែលយើងគូຂະຫນາດព្រះក៏ដូចគ្នាដែរយើងត្រូវយកម៉ែត្រនេះមកដាក់តាមຂະຫນາດនីមួយៗឲ្យខ្សែត្រង់នេះឲ្យស្របជាមួយនឹងខ្សែនេះដល់ពីអញ្ចឹងទៅរូបវាអត់អៀងអត់បងតាទេណាហ្នឹងគឺងាយស្រួលណាហើយຂະຫນາດចាញ់មាខ្ញុំតែងតែប្រាប់ថាຂະຫນາດអង្គុយគឺមាន4ຂະຫນາດឥឡូវខ្ញុំធ្វើឲ្យមើលណាប្រើម៉ែត្រនេះក៏បានដែរម៉ែត្រនេះក៏ងាយស្រួលដែរណាម៉ែត្រគៀបណាខ្ញុំធ្វើផ្នែកតា2ហ៊ុនទេណាហ្នឹង2ហ៊ុនយើងអាចលួចបន្តិច2ហ៊ុនកន្លះលីណាយើងលួចបន្តិចដើម្បីធំជាងយើងស្រួលរួមទេណាហើយយើងមិនបាច់ទិនវាស់អញ្ចឹងក៏បានដែរណាមិនបាច់ទិនវាស់អញ្ចឹងទេហើយយើងធ្វើអញ្ចឹងក៏ម្ដងណាយើងត្រូវគិតថាខាងលើគឺមានសក់មានអីណាហ្នឹងគឺຂະຫນາດមុនដែលខ្ញុំតែងតែប្រាប់គឺពីផ្នែកបលាំងទៅជើងសក់ណាហ្នឹងដល់ពេលយើងដាក់មកអញ្ចឹងមកលួចទុកឲ្យវាធំខាងលើជើងសក់បន្តិចដើម្បីធ្វើទុកធ្វើសក់បើយើងយកមកដល់កັບខាងលើតែម្ដងគឺយើងផត់ណាយើងចិត្តទុកឲ្យវែងទៅទុកវែងប្រហែលជាមួយຂະຫນາດទៅនៅពេលដែលយើងធ្វើគឺងាយស្រួលណាយើងចុចខាងលើចុចខាងក្រោមណានេះ
ចុចខាងលើចុចអ៊ីនក្រោមដល់វាចឹងទៅយើងគូចាណានេះកន្លែងនេះជើងសក់ហើយកន្លែងនេះគឺបាត់បលាំងកន្លែងបាត់បលាំងនេះស្មើជាមួយនឹងតួព្រះអង្គណាយើងយកមកចែកមកណានេះ0អូខេណាគេទេ2ហ៊ុនស្មើ1ពីនេះទៅពីនេះឡើងមកនេះ2ហ៊ុនចែកជា2បានម្នាក់ហ៊ុនចែកជា2ទៀតបានម្នាក់5លីចែកជា2ទៀតបានម្នាក់5លីអូខេហើយយើងវាស់ពីកន្លែងនេះដាក់លេខ1ឲ្យចំចឹងមកបើយើងយកភ្នែន2ហ៊ុនដូចខ្ញុំចឹងមកហើយយកខាងនេះមហ៊ុនខាងនេះមហ៊ុនហើយអូខេហើយប្រើបន្ទាត់នេះដែរប្រើបន្ទាត់នេះដែរដូចខ្ញុំថាអញ្ចឹងដាក់ឲ្យចំចំណុចកណ្ដាលហើយនេះតែអញ្ចឹងមកឃើញកន្លែងចំណុចដែលយើងចុចហ្នឹងហើយនឹងខ្សែអាកណ្ដាលគឺចំកន្លែងខ្សែកណ្ដាលលើខ្សែ90ហ្នឹងបាទគូអញ្ចឹងមកណាគូខ្វោអញ្ចឹងគូអញ្ចឹងមកមិនឃើញអត់នេះព្រោះរឿងលងិតពួកខ្ញុំឥឡូវរឿងយកបន្តិចលងិតយកអូខេណាឃើញមកមើលដូចគូអញ្ចឹងមកគូតាមຂະຫນາດទាំងអស់ណាគូຂະຫນາດតាមទាំងអស់យើងចង់ត្រឡប់គូអញ្ចឹងក៏បានណាសំខាន់ឲ្យអាកណ្ដាលចំណាចំទៅយើងគូទៅមួយຂະຫນາດ2ຂະຫນາດមួយຂະຫນາດទៅຂະຫນາດទី3យើងមិនបាច់គូក៏បានណាព្រោះຂະຫນາດទី3វាចំនៅលើដើមទ្រូងយើងមិនបាច់គូក៏បានយើងគូកន្លែងຂະຫນາດទីសំទោសຂະຫນາດទី2មិនបាច់គូក៏បានយើងគូຂະຫນາດទី3តម្ដងក៏បានណាຂະຫນາດទី3គឺប្រជុំស្មាហើយនឹងចង្ការណាបាទខាងលើនេះគឺជើងសក់ណាយើងមិនបាច់គូក៏បានណាហើយបែងចែកវាមកទៀតមកនឹងគឺយើងបែកចែកជាຂະຫນາດទៅគឺបាន5លីណានេះស្មាគឺយក5លីស្មា5លីមកខាងនេះ5លីមកខាងនេះ5លីណាស្មាណាហើយខាងក្រោមត្រង់កន្លែងຂະຫນາດនេះយើងគូចុចរួចមាញ់ហើយគឺខាងនេះ2ຂະຫນາດខាងនេះ2ຂະຫນາດហ្នឹងគឺមកខាងមហ៊ុនហ្នឹងគូឡើងមិនចឹងមកណាគូឡើងមិនចឹងមកព្រះហើយកន្លែងនេះគឺយើងចែកទៅជា2ຂະຫນາດណានេះ2ຂະຫນາດចឹងណា2ຂະຫນາດចឹងវាប្រុស4ຂະຫນາດណា4ຂະຫນາດជើង4ຂະຫນາດចុងចកាណាដល់ពេលហ្នឹងយើងយកបែងចែកជា3ចឹងមកយើងយកអាຂະຫນາດទី2ពីក្រៅណាទី1ទី2យកពីក្រៅមកយើងគូពីលើនេះគូពីកន្លែងប៉ោយស្មាមកខាងនេះគូកន្លែងប៉ោយស្មាមកលួចមិនចឹងឃើញនេះនឹងឃើញដល់ពេលចឹងទៅរៀងក្រោមណាហើយប្រកែកគឺស្មើនឹងមួយຂະຫນາດនេះមួយຂະຫນາດនេះយកមកដាក់បែងចែកកណ្ដាលទៅយើងគូទៅណាប៉ុន្តែនេះគឺទម្លាប់របស់ខ្ញុំធ្វើគឺខ្ញុំគូយកចឹងម្ដងខ្ញុំអត់បានវាស់ຂະຫນາດទេទុកទៅទុកឲ្យធំណាសុខចិត្តទុកឲ្យធំដើម្បីយើងសារ៉េតូចវិញស្រួលណាបាទហ្នឹងគឺទម្រង់រៀងចេញមកអញ្ចឹងហើយយើងគូដៃមកអញ្ចឹងតិចមកណាដើម្បីនៅពេលដែលធ្វើកុំឲ្យភ្លេចព្រោះខ្ញុំភ្លេចតែញឹកញាប់ដែរដោយសារតែហើយយើងធ្វើទៅស្មានតែសមាធិដល់ពេលចឹងទៅចាញ់ទៅជាសមាធិតែញឹកញាប់ដែរណាអានេះគឺចែកជា3ដូចគ្នាបែងចែកជា3យើងយកអាຂະຫນາດទី2ខាងលើចាញ់ទៅដៃគូជើងរៀងចឹងតិចមកជើងតលាក់មកក្រោមបន្តិចកន្លះຂະຫນາດណាអូខេនឹងចាញ់បាត់ហ្នឹងនេះគឺរៀងតួព្រះអង្គចាញ់មីណាបាទហ្នឹងហើយຂະຫນາດខាងក្រោមអាស្រ័យលើយើងចង់បាន
យើងទុករីកធំខាងក្រោមបន្តិចក៏បានមិនទុកក៏បាននឹងតាមបងប្អូនដែលស្រឡាញ់យើងចង់ធ្វើស្មើភ្នែកខាងក្រោមក៏បាននឹងតាមតែបងប្អូនស្រឡាញ់ណាហើយបើខ្នាតពេញរបស់ព្រះគឺខាងក្រោម2ខ្នាតណាខាងក្រោម2ខ្នាតខាងលើនេះគូចឹងទៅបាទខ្ញុំធ្វើឲ្យរីកខាងក្រោមបន្តិចពីព្រោះមើលទៅវាស្អាតអានឹងគឺជារបស់អីបានឈើនឹងគឺផ្ញើមកពីខាងភ្នំពេញគាត់ទុកចិត្តអរគុណច្រើនសម្រាប់ការទុកចិត្តឲ្យផ្ញើពីភ្នំពេញមកខាងខេត្តសៀមរាបវិញដើម្បីឲ្យធ្វើនឹងឃើញទេបងប្អូននេះគឺជាខ្នាតរូបព្រះបច្ចញមានណាគឺវោះជង្គង់សងខាងនេះស្មើនឹងពីបល្ល័ងនេះឡើងមកលើជើងសក់ណាហើយនៅពេលដែលយើងគូគូអញ្ចឹងប៉ុន្តែដល់ពេលយើងធ្វើជាក់ស្ដែងយើងត្រូវលួចស្មាតលៀកបន្តិចណាដើម្បីឲ្យឃើញកកបើស្អីយើងធ្វើស្មាជ្រិញយើងតែម្ដងគឺវាកោតទិលណាកោតទិលមើលទៅស្អាតទេណាហើយតម្រង់មុខអាស្រ័យលើបងប្អូនអ្នកលំអិតខ្ញុំក៏មិនសូវលំអិតស្អាតប្រហែលដែរគាត់ណាធ្វើទៅអាចមកទៅមើលទៅអាចទៅយកបានណាបាទហើយនៅពេលដែលរៀនគឺអាចរៀនខ្លួនឯងបាននឹងគឺຂະຫນາດតែប៉ុណ្្នឹងឯងបាទអរគុណច្រើនហើយចាំតាមដានមើលខ្ញុំធ្វើទាំងអស់គ្នាបាទThank you.
យកមកពីលើចង់ចើមកយើងធ្វើរួចហើយអញ្ចឹងយើងបោះពីលើចង់ចើមវិញក៏បានដែរនឹងបោះពីលើចង់ចើមអញ្ចឹងមកណានឹងគឺស្មើគ្នាណាគឺស្មើជង្គង់តែម្ដងមើលតាន់ហើយមិនយើងវោះអញ្ចឹងយកទៅលើស្មើជើងសក់ខាងលើវិញស្មើជើងសក់ខាងលើអញ្ចឹងណាអានេះគេហៅថាខ្នាតដែលត្រឹមត្រូវអាចធ្វើបាននឹងគឺផ្នែកប៉ុណ្ណឹងគ្នាទេនេះផ្នែកប៉ុណ្ណឹងគ្នាទេណាហើយយើងដាក់មកប៉ុណ្ណឹងយើងរុញទៅវាអាចនេះឆ្ងាយណានឹងជើងសក់នឹងនឹងជាខ្នាតមួយដែលយើងធ្វើតាំងពីបុរាណមកដែលខ្ញុំរកឃើញតាំងពីបុរាណមកថាជាពីបុរាណមកហើយចងក្រងដោយសាស្ត្រាចារ្យក្រោយទៀតគឺព្រឹទ្ធាចារ្យច័ន្ទស៊ីមនឹងខ្ញុំធ្លាប់បានសិភៅរបស់គាត់ហើយក្រោយមកទៀតមានបងប្រុសម្នាក់គាត់ថានេះតែមិនថ្ងៃមុនហ្នឹងគាត់